រឿងបើកបរឿងអីហ្នឹងមកវាអីទៅដល់រឿងថ្មីមួយទៀតរឿងត្រូវរង្វាន់ឡានស្រាបៀកម្ពុជា Ford ហើយថាក្រុមហ៊ុនគេបើកឲ្យខ្ញុំអត់ដឹងរឿងទេដូចខ្ញុំបរោះផឹកមិនអញ្ចឹងហើយក្រោយពីខ្ញុំបរោះទៅគឺខ្ញុំបានទទួលការបំភ្លឺមួយពីក្រុមហ៊ុនស្រាបៀភ្នំពេញស្រាបៀកម្ពុជាបាទនៅក្នុងការបំភ្លឺគឺវាមានហេតុផលរបស់គេទី1នៅក្នុងលក្ខន្តិកៈនៃការផ្ដល់រង្វាន់ឡាននេះគឺឲ្យសម្រាប់តែគូអាពាហ៍ពិពាហ៍រៀបការថ្មីថ្មោងនេះឥឡូវនេះដើម្បីកុំឲ្យខុសខ្ញុំអានលក្ខន្តិកៈរបស់គេបាទលក្ខន្តិកៈគេមានលក្ខន្តិកៈរបស់គេហើយលក្ខន្តិកៈហ្នឹងក៏គេដាក់ចែកតាមទីពោដែរលក្ខន្តិកៈក្នុងការចូលរួមកម្មវិធីចាប់រង្វាន់សងសំណាងរបស់ស្រាបៀកម្ពុជាកម្មវិធីនេះចាប់ផ្ដើមពីថ្ងៃទី1កញ្ញាឆ្នាំ2023ដល់ថ្ងៃទី31សីហាឆ្នាំ2024បាទ2024កម្មវិធីនេះផ្ដល់ជូនសម្រាប់តែគូស្វាមីភរិយាថ្មីប៉ុណ្ណោះណាអញ្ចឹងប្តីប្រពន្ធចាស់ចាស់គេឲ្យទេអាហ្នឹងគឺកម្មវិធីនេះផ្ដល់ជូនសម្រាប់តែគូស្វាមីភរិយាថ្មីប៉ុណ្ណោះសម្រាប់បុគ្គលិកក្រុមហ៊ុននិងបុគ្គលិកតំណាងចាយចាយពុំមានសិទ្ធិក្នុងការចូលរួមសងសំណាងឡើយអតិថិជនមានឱកាសឈ្នះរង្វាន់តែម្ដងប៉ុណ្ណោះក្នុងកម្មវិធីនេះពេលទទួលរង្វាន់អ្នកឈ្នះរង្វាន់ត្រូវតម្រូវឲ្យភ្ជាប់មកជាមួយនៅឯកសារដូចជាលិខិតអាពាហ៍ពិពាហ៍ឬឯកសារមានតម្លៃស្មើអត្តសញ្ញាណប័ណ្ណរូបថតការធៀបការស្លឹកឆ្នោតត្រូវរង្វាន់និងស្លឹកឆ្នោតត្រូវរង្វាន់សម្រាប់អ្នកឈ្នះរង្វាន់ដែលខកខានក្នុងការមកបើករង្វាន់ក្រុមហ៊ុនទុកពេល1ខែគិតចាប់ពីថ្ងៃឈ្នះរង្វាន់សម្រាប់អ្នកឈ្នះរង្វាន់ដែលមិនបានមកបើករង្វាន់តាមការកំណត់ខាងលើក្រុមហ៊ុនរក្សាសិទ្ធិទុកជាមួយខែក្រុមហ៊ុនសូមរក្សាសិទ្ធិក្នុងការកែប្រែលក្ខខណ្ឌផ្សេងៗសម្រាប់ព័ត៌មានលម្អិតសូមតាក់ទងមកលេខទូរស័ព្ទអីចឹងទៅអញ្ចឹងក្រឡេកមើលបងអូនដែលបានដល់ព័ត៌មានមកខ្ញុំថាតើគាត់ជាគូអាពាហ៍ពិពាហ៍ថ្មីទេខ្ញុំសួរឲ្យគាត់មិនមែនទេគាត់ឡើងផ្ទះហើយពេលតែទិញស្រាបៀរគឺគេមានវិក័យប័ត្រមួយណានៅក្នុងវិក័យប័ត្រនេះគេបានបញ្ជាក់ថាស្រាបៀរកានេះស្រារោងកាអសលើនេះណាស្រារោងកាអញ្ចឹងបានន័យថាស្រាបៀរនឹងគេលក់ឲ្យគេលក់គេមានវិក័យប័ត្ររបស់គេបញ្ជាក់ថាស្រារោងកាហើយយើងយកទៅប្រើបុណ្យទានអីត្រូវគេឲ្យទេអញ្ចឹងពេលដែលគេទៅប្រកាសឆ្នោតឲ្យរង្វាន់នឹងអីហ្នឹងសាខាព្រៃវែងទៅហ្នឹងថាគាត់ថាតាផ្ទះហ្នឹងគេកាដល់ទៅពេលប្រកាសត្រូវទៅធម្មតាប្រកាសត្រូវគេប្រកាសថាត្រូវហើយដល់ទៅពេលគេឲ្យយកសំបុត្រអភិភិភាមកគេឲ្យយកធៀបការមកតាមលក្ខខណ្ឌដែលគេប្រាប់ហ្នឹងគាត់អត់មានទេគាត់មិនមែនអ្នកការណាគាត់ឡើងផ្ទះហ្នឹងគាត់ការយូរហើយអញ្ចឹងការយូរហើយខាងក្រុមហ៊ុនអត់ឲ្យទេតាំងក៏ពិតអ្នកដែលត្រូវរង្វាន់ហ្នឹងក៏គាត់មិនជាអ្នកចង់បានចង់អីទេតាមអារម្មណ៍តាមដែលគាត់ផ្ដល់ព័ត៌មានមកខាងខ្ញុំនេះគោលគំនិតគាត់ក៏ចង់ដឹងថាតើខាងខេត្តសាខារបស់ក្រុមហ៊ុនស្រាបៀរកម្ពុជានៅខេត្តព្រៃវែងហ្នឹងធ្វើដោយអត្តនោម័តខ្លួនឯងឬមួយក៏ក្រុមហ៊ុនពីលើណែនាំទៅក្នុងលក្ខខណ្ឌដែលគេមិនអោយៀបអញ្ចឹងតាមការបំភ្លឺគឺក្រុមហ៊ុនជាអ្នក
បញ្ជាក់ថាមិនត្រូវត្រូវតាមលក្ខខណ្ឌទេបាទមិនត្រូវត្រូវតាមលក្ខខណ្ឌទេអញ្ចឹងសូមកុំឲ្យមានការយល់ច្រឡំតទៅទៀតទី1រង្វាន់ស្រាបៀដែលគេលក់ឲ្យទៅដើម្បីចាប់រង្វាន់គឺសម្រាប់តែអាភិភិភាគូស្វាមីភរិយាថ្មីទេបាទហើយក្រុមហ៊ុននៅបញ្ជាក់ទៀតឥឡូវនឹងមកហ្នឹងបើសិនជាគាត់មានសម្បត្តិអាភិភិភាថ្មីគឺគេឲ្យភ្លាមហ្នឹងហើយភុនវាសនានិយាយត្រូវខុសគោលការណ៍អាចកំហុសអ្នកលក់ដោយសារអ្នកលក់អត់បានទទួលយកធៀបការនោះព្រោះគេត្រូវភ្ជាប់ធៀបការភ្ជាប់ធៀបការដើម្បីបញ្ជាក់អំពីកូនកន្លោះកូនកំមុំហ្នឹងប៉ុន្តែគាត់អត់ហ្នឹងហើយវាជាចំណុចខ្វះខាតឥឡូវហ្នឹងខ្ញុំសូមឲ្យបងប្អូនយើងឈប់យល់ច្រឡំថាស្រាបៀរកម្ពុជាគាត់មិនមែនបង្កើតករណីឆោបោកអីត្រូវឡានឲ្យមិនឲ្យមែនទេដោយសារវាអត់ត្រូវនឹងលក្ខខណ្ឌបាទអត់ត្រូវនឹងលក្ខខណ្ឌពីព្រោះលក្ខខណ្ឌដូចខ្ញុំអានមកអញ្ចឹងហើយពេលខ្ញុំឡាយចប់ខ្ញុំនឹងទៅបោះអាលក្ខខណ្ឌរបស់គេ1 2 3 4មិននេះរួមទាំងសម្បត្តិវិក័យប័ត្រទិញយ៉ាងម៉េចយ៉ាងម៉េចហ្នឹងដើម្បីឲ្យបងប្អូនបានជ្រាបអញ្ចឹងរឿងស្រាបៀរកម្ពុជានេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនយើងប៉ុណ្ណឹងក្រុមហ៊ុនស្រាបៀរកម្ពុជាมันបានធ្វើសកម្មភាពណាមួយដើម្បីបោកប្រាស់បងប្អូនហើយត្រូវរង្វាន់ហើយមិនឲ្យបងប្អូនទេពីព្រោះគោលការណ៍របស់ក្រុមហ៊ុនស្រាបៀរកម្ពុជាគឺបានដាក់ទៅច្បាស់លាស់ណា1 2 3 4យ៉ាងម៉េចប៉ុន្តែបើគេមិនអរិញបន្តិចបំពេញកាតព្វកិច្ចតាមនឹងទេគឺអ្នកផ្សេងត្រូវគឺអត់ឲ្យទេហើយអត់ឲ្យមិនមែនឡាននឹងទុកក្រុមហ៊ុនវិញទេគឺទុកឲ្យទៅគូអាភិភិយាថ្មីណារថយន្តទាំងអស់នេះអត់មានរក្សាទុកនៅក្រុមហ៊ុនទេគូអាភិភិយាស្វាមីណាថ្មីគេបានឲ្យតែគេបាទគេអត់មានយកត្រឡប់មកវិញទេបាទខ្ញុំនិយាយលេងមួយក្រុមហ៊ុនណាខ្ញុំថាបើសិនកុំឲ្យសួយឲ្យម៉ូតូមួយគ្រឿងនេះទៅកុំឲ្យអូននឹងវាសួយពីអ្នកប្រៃពន្ធឡើងផ្ទះហ្នឹងណាហើយដល់គាត់យកយកខ្ញុំមិនតន់ឮគាត់ឆ្លើយបាទខ្ញុំនិយាយលេងមួយក្រុមហ៊ុនទេហ្នឹងក្រុមហ៊ុនគេឲ្យមិនឲ្យហើយដល់បងអូននឹងយកមិនយកក៏ខ្ញុំមិនដឹងដែរហ្នឹងអូនណាបើជួលខុសចឹងហើយអាយកម៉ូតូមួយគ្រឿងទៅគាត់ជិះខ្មោចសយតែឮថាគេឲ្យទូសាប់មួយគ្រឿងហ៎តែអូននឹងវាអត់យកអាធ្វើម៉េចឯងបងអូនអើយវាស្នាយើងមិនតាន់បានចាំថ្ងៃក្រោយក៏លោកាកូនកាចៅទៅបានណាបាទហ្នឹងមិនមែនរឿងអត់មានភ័ន្តច្រឡំអីទេណាអត់មានបោកប្រាស់ទេគឺរង្វាន់មានពិតប៉ុន្តែអត់ត្រូវតាមលក្ខខណ្ឌគេឲ្យទេណាសាច់រឿងមានប៉ុណ្ណឹងហើយរឿងនេះមិនមែនសាខានៅខេត្តព្រៃវែងជាអ្នកធ្វើខ្លួនឯងទេគឺជាគោលការណ៍រួមរបស់ក្រុមហ៊ុនស្រាបៀរកម្ពុជាដើម្បីអនុវត្តនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសបាទឲ្យបានទេខុសគោលការណ៍គេអូនយើងកុំយកអារម្មណ៍មកនិយាយណាឲ្យអាការទេខុសគោលការណ៍គេគេឲ្យតការនៅក្នុងសម្បត្តិហ្នឹងគេដាក់កាយបាទនៅក្នុងធៀនៅក្នុងវិក័យប័ត្រទូទាត់លុយហ្នឹងក៏គេដាក់ស្រាបៀររោងស្រារោងការដែរគេបើគេបញ្ជាក់ចឹងដែរណាយើងកុំយកអារម្មណ៍មកនិយាយនិយាយតាមអ្វីដែលជាគោលការណ៍ជាលក្ខន្តិកៈដែលគេបានតាក់តែងណាកុំយកអារម្មណ៍មកនិយាយកាលណាយើងយកអារម្មណ៍មកនិយាយវាញែកបែកបែកបែកផ្សេងទៀតហើយអត់ទេសូមបញ្ចប់តាមប៉ុណ្ណឹងបាទខ្ញុំក៏បញ្ជាក់ជូនថាក្រុមហ៊ុនស្រាបៀរកម្ពុជាមិនមានអំពើឆោបោកណាមួយប្រជាពលរដ្ឋថាត្រូវរង្វាន់ហាក់អត់ឲ្យទេដោយសារតាមមិនត្រូវតាមលក្ខខណ្ឌបាទសូមបញ្ជាក់ជូនប៉ុណ្ណឹង